ជំរាបសួរលោកស្រីនៅកញ្ញាប្រិមត្តទូរទស្សនិកជនជាទីគោរពសូមគោរពអញ្ជើញលោកស្រីនៅកញ្ញាទស្សនាព័ត៌មានក្នុងប្រទេសនិស្សិតពូកែចំនួន144នាក់ទទួលអាហារូបករណ៍ពីមូលនិធិខ្មែរសម្រាប់ការសិក្សារសៀលថ្ងៃទី14ខែមករាឆ្នាំ2010កន្លងមកនេះនៅក្នុងសាលសន្និសីទនៃវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាមានរៀបចំពិធីចែកអាហារូបករណ៍ដល់និស្សិតដែលរៀនពូកែចំនួន144នាក់មកពីសាកលវិទ្យាល័យនានាពីមូលនិធិខ្មែរសម្រាប់ការសិក្សាពិធីនេះបានប្រព្រឹត្តទៅក្រោមវត្តមានលោកនុតសុថនលោកជុនហៀងថារិតនាយករងវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាលោកតាន់ជាមតំណាងមូលនិធិខ្មែរសម្រាប់ការសិក្សាប្រចាំនៅកម្ពុជាលោកសេរីម៉ៅតំណាងមូលនិធិខ្មែរសម្រាប់ការសិក្សាប្រចាំនៅសហរដ្ឋអាមេរិកនិងលោកស្រីរ៉ានីលូស៊ីនស្គីតំណាងអ្នកគាំទ្រមូលនិធិខ្មែរសម្រាប់ការសិក្សាជាកិច្ចចាប់ផ្ដើមលោកនុតសុថនបានមានប្រសាសន៍ថានិស្សិតទាំងពីរភេទដែលត្រូវទទួលអាហារូបករណ៍នៅពេលនេះគឺសុទ្ធតែជានិស្សិតដែលក្រីក្រនិងរៀនពូកែត្រូវបានគណៈគ្រប់គ្រងមហាវិទ្យាល័យនីមួយៗជ្រើសរើសនិងបញ្ជូនមកហើយក៏ត្រូវបានមូលនិធិពិនិត្យនិងសម្ភាសដោយផ្ទាល់ផងដែរនៅក្នុងឱកាសនោះលោកសេរីម៉ៅតំណាងឲ្យមូលនិធិខ្មែរសម្រាប់ការសិក្សាដែលអញ្ជើញមកពីសហរដ្ឋអាមេរិកបានបញ្ជាក់ថាឆ្នាំ2010នេះមូលនិធិបានសម្រេចផ្ដល់អាហារូបករណ៍ដល់និស្សិតក្រីក្រនិងរៀនពូកែចំនួន144នាក់ក្នុងមួយឆ្នាំម្នាក់$300ក្នុងនោះនិស្សិតមកពីវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជា33នាក់មកពីសាកលវិទ្យាល័យភូមិន្ទភ្នំពេញ22នាក់សាកលវិទ្យាល័យច្បាប់22នាក់និស្សិតមកពីខេត្តបាត់ដំបង20នាក់និងនិស្សិតមកពីខេត្តតាកែវចំនួន47នាក់បន្ទាប់ពីពិធីប្រគល់អាហារូបករណ៍ដល់និស្សិតរួចមកលោកកែក្រានីតតំណាងនិស្សិតខ្មែរសម្រាប់ការសិក្សាដែលបានស្ដែងចេញសកម្មភាពមនុស្សធម៌ជំរុញឲ្យនិស្សិតកាន់តែខិតខំរៀនសូត្រហើយយកថវិកានេះទៅប្រើប្រាស់ចំគោលដៅស្របតាមលក្ខន្តិកៈរបស់មូលនិធិខ្មែរសម្រាប់ការសិក្សាទៀតផង